ដែលមានករណីឆ្លងជំងឺកូវីដ-19បាទចរានជាងគេនៅលើពិភពលោកហើយក៏ប្រជាពលរដ្ឋក៏មានចរានដែរបាទជាង៣០០លាននាក់ឯណោះហើយថ្ងៃនេះដែរឃើញថាសហរដ្ឋអាមេរិកមានការថមថយគួរឲ្យអបអរសាទរ រដ្ឋក្រុងវ៉ាស៊ីនតោននៅក្នុងរយៈពេល២៤ម៉ោងកន្លងទៅនេះមនុស្សសរុប ការបកស្រុតទៅនៃបន្ថែមខាងលើនេះនាំឲ្យចំនួនករណីឆ្លងជំងឺកូវីដ-19សរុបទូទាំងសហរដ្ឋអាមេរិកកើនឡើងដល់ទៅ36,200,732ករណីនៅក្នុងនោះមានអ្នកស្លាប់សរុបដល់ទៅ6,200កើសបីនាក់និងជាសះស្បើយឡើងវិញសរុបដល់ទៅជាង23,000,000នាក់សម្រាប់ចំនួនប្រជាជនសរុបដែលកំពុងរស់នៅលើទឹកដីសហរដ្ឋអាមេរិកគឺជាង330លាននាក់ នៅក្នុងឱកាសនៃទិវាបុណ្យឯករាជ្យខួបលើកទី234ឆ្នាំនៃសហរដ្ឋអាមេរិកថ្ងៃទី4ខែកក្កដាឆ្នាំ2006លោកโจไบเดนបានអនុញ្ញាតឲ្យមានការជួបជុំជាសាធារណៈនៅតំបន់មួយចំនួនឡើងវិញក្រោយពីការផ្អាកអស់រយៈពេលជាង1ឆ្នាំមកនេះទោះជាយ៉ាងណាប្រធានាធិបតីរូបនេះនៅតែការរំលឹកពីបញ្ហាកូវីដ-19ដែលនៅតែបន្តគម្រាមកំហែងដល់សហរដ្ឋអាមេរិកនៅឡើយ ក៏បញ្ជាក់ថាកិត្តិមកត្រឹមថ្ងៃទី4ខែកក្កដាឆ្នាំ2006សហរដ្ឋអាមេរិកបានចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ-19សរុបដល់ទៅជាង330លានដូសទៅហើយជូនដល់ប្រជាជននៅទូទាំងប្រទេសនៅក្នុងនោះមនុស្សសរុប182.1លាននាក់ស្មើនឹង 55%នេះគឺតកតងនឹងស្ថានភាពកូវីដ-19នៅឯសហរដ្ឋអាមេរិកបាទឃើញថាមានការថមថយបាទគួរឲ្យអបអរសាទរបាទមនុស្សជាង4000នាក់តែប៉ុណ្ណោះបាទប្រៀបធៀបតាំងពីប្រហែល ចំណែកឯលទ្ធផលនៃការចាក់វ៉ាក់សាំងវិញឃើញថាបើចាក់បានច្រើនទៅហើយដល់ទៅ 47.8% នៃចំនួនប្រជាជនសរុបបានទទួលចាក់វ៉ាក់សាំងគ្រប់ដូសដោយឡែកចំនួន 55.5% គឺចាក់បានតែមួយដូសតែប៉ុណ្ណោះឃើញថាចាក់ក៏បានច្រើនដែរអរគុណប្រិមិត្តសម្រាប់ការតាមដាននៅអត្តបទខ្លីមួយនេះ